សួស្តីបងប្អូនអរគ្នាដែលជាអ្នកតាមដានទស្សនានិងចូលចិត្តមើលវីដេអូតាក់ទងជាមួយនឹងរថយន្តថ្ងៃនេះអូតូរីវីវ24ម៉ោងសូមធ្វើវីដេអូជាមួយនឹងរថយន្ត Pro ចង់ដឹងថាតើការជិះរថយន្ត Pro ហ្នឹងវាកម្រិតស៊ីសាំងរបស់វាយ៉ាងណាដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើដំណើរទៅញ៉ាំការគេនៅឆ្ងាយបាទឥឡូវខ្ញុំបានយករថយន្តនេះមកចាក់សាំងហើយខ្ញុំជ្រើសរើសសាំងដែលល្អគឺប្រភេទកាល់តិចបាទជាសាំងដែលខ្ញុំគិតថាល្អហើយហើយនៅថ្ងៃនេះខ្ញុំចាក់វាចំនួន20លីត្រដោយនៅក្នុងឡានរបស់ខ្ញុំនោះវាមានសល់3កាំស្រាប់ហើយខ្ញុំចាក់មក20លីត្រទៀតទៅវាក៏លូតពេញហើយបាទលូតពេញរាងហ្នឹងហើយហើយឥឡូវនេះខ្ញុំកំពុងតែ set trip ឲ្យវានៅ zone ទាំងអស់ហើយនឹងក៏ខ្ញុំចាប់ផ្ដើម reset កន្លែងកម្រិតស៊ីសាំងឲ្យវានៅ zone ដូចគ្នាបាទនេះខ្ញុំបានចុចហើយចុច reset វាទៅឲ្យវាចេញនៅ zone មកហ្នឹងហើយបន្ទាប់មកខ្ញុំក៏ធ្វើដំណើរទៅដោយសារតែម្សិលមិញចំថ្ងៃ7មករាអញ្ចឹងមនុស្សច្រើនណាស់តាមផ្លូវតែធ្វើឲ្យការស្ទះវាស្ទះយូរមែនតែនបាទខ្ញុំចេញពីផ្ទះទៅម៉ោង2ជាងហើយមកទៅដល់រោងការផ្លូវ140គីឡូជាងនោះខ្ញុំចំណាយពេលយូរណាស់តរម៉ោង5កន្លះបានទៅដល់បាទគ្រាន់តែស្ទះហ្នឹង1ម៉ោងជាងទៅហើយស្ទះដោយសារតែទី1មនុស្សច្រើនហើយទី2គឺផ្លូវហ្នឹងគេជួសជុលមួយចំហៀងអញ្ចឹងគេបាត់យើងមួយចំហៀងបើកមួយចំហៀងអញ្ចឹងណាអញ្ចឹងឯងបានជាបាទស្ទះយូរអញ្ចឹងពេលតែស្ទះហ្នឹងខ្ញុំពេលតែឈប់ខ្ញុំចុចប៉េបាទព្រោះអីនៅពេលដែលយើងអត់ចុចប៉េវាមានកម្លាំងដែលវាថាកម្លាំងចេញពីអាគុយទៅចូលទៅក្នុងម៉ូទ័រសម្រាប់ប្រវល់កង់វានៅតែវិលព្រោះយើងជន់ប្រាំងតែបើសិនជាយើងដាក់ប៉េគឺវាអត់វិលទេអញ្ចឹងបានន័យថាការស៊ីសាំងរបស់វាក៏អត់ប្រាំងដែរបាទវាអត់ស៊ីប្រាំងបាទនេះរូបភាពដែលខ្ញុំកំពុងតែស្ទះគឺស្ទះយូរមែនតើនេះខ្ញុំទៅបថតយកមកតែមិនតិចទេបាទបន្តមកទៀតខ្ញុំត្រឡប់មកផ្ទះវិញខ្ញុំទៅឲ្យមកហ្នឹងគឺបាទរយៈចម្ងាយដែលខ្ញុំជិះហ្នឹងគឺ 90.3 ម៉ាយ 90.3 ម៉ាយហើយកម្រិតស៊ីសាំងរបស់វាបាទកម្រិតស៊ីសាំងរបស់វាគឺ 57.7 ម៉ាយបាទ per gallon អញ្ចឹងខ្ញុំកំពុងតែបំលែងរូបភាពនេះទៅឲ្យអ្នកគ្នាគឺ 90.3 ម៉ាយស្មើនឹង145គីឡូជាងបាទចម្ងាយនេះប្រហែលជាកំពុងចាមភ្នំពេញលើបន្តិចតួចបាទហ្នឹងហើយបន្ទាប់មកកម្រិត 57.7 ម៉ាយ per gallon វាស្មើនឹងប្រហែលជា5លីត្រក្នុង100គីឡូអញ្ចឹងខ្ញុំគិតទៅម្សិលមិញប្រហែលជាអស់6គីឡូជាងទៅ7គីឡូអញ្ចឹងខ្ញុំគិតថាវាប្រកបជាសន្សំសំចៃបានច្រើនសម្រាប់រថយន្តប្រភេទ Hybrid វាស៊ីសាំងតិចជាងប្រភេទឡានធំធំប្រសិនគឺពួកសៀណានេះរៀងស៊ីគួសមដែរហើយបាទហើយក៏វាស៊ីជាងប្រភេទhalender ដែរប៉ុន្តែគ្រាន់ថារៀងវាតូចហើយវាទាបអញ្ចឹងវាពិបាកមើលផ្លូវអីអញ្ចឹងណាប៉ុន្តែខ្ញុំសរុបមកវិញថារថយន្តប្រភេទតកោ hybrid គឺជាប្រភេទរថយន្តដែលសន្សំសំចៃបានច្រើនក៏ប៉ុន្តែបញ្ហាមួយដែលធំបំផុតរបស់ប្រភេទរថយន្ត hybrid គឺតកតងជាមួយនឹងប្រព័ន្ធភ្លើងរបស់វាមានទាំងអាគុយមានទាំងបូមទឹកបាននិយាយទៅគឺវាតម្លៃថ្លៃប៉ុន្តែខ្ញុំគិតថាការសន្សំសំចៃរបស់យើងក៏វាស័ក្តិសមដែរបាទសម្រាប់អ្នកដែលប្រើប្រាស់រថយន្តជាប្រចាំសូមអរគុណបាទ